សូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋពូអ្នកមីងបងប្រុសបងស្រីមួយប្រុសមួយស្រីទាំងអស់ដែលជាជនអាចថាជាជនជាអ្នករងគ្រោះដោយសារគ្រោះធម្មជាតិគឺខ្យល់ព្យុះនិងខ្យល់កន្ត្រាក់នៅថ្ងៃ21 22ឆ្លងទៅនេះខ្ញុំមែនតើទៅគឺបើសារព្រឹកមិញនេះមានកម្មវិធីបន្ទាន់មួយចឹងហើយបានជាមកដល់ពេលនេះយឺតបន្តិចប៉ុន្តែបន្តិចទៀតនេះក៏មានកម្មវិធីមួយទៀតដែលប្រហែលជានៅទីនេះមិនបានយូរប្រហែលទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺខិតខំលៃលកពេលវេលាដើម្បីបានមកជួបជាមួយបងប្អូនប្រជាពលរដ្ឋដែលទទួលរងនៅការខូចខាតដោយសារគ្រោះធម្មជាតិនេះខ្ញុំមែនតើថ្ងៃ21ខ្ញុំបានមកចូលរួមក្នុងកម្មវិធីមួយនៅខេត្តបាត់ដំបងយើងនេះហើយក៏វិលត្រឡប់ទៅវិញហើយទៅដល់ភ្នំពេញបានទទួលព័ត៌មានថានៅបាត់ដំបងយើងបានភ្លៀងហើយនឹងមានខ្យល់ព្យុះខ្យល់កន្ត្រាក់ហើយក៏មានការខូចខាតមួយចំនួនដល់ថ្ងៃ22ភ្លៀងបានបន្តហើយមានខ្យល់ព្យុះខ្យល់កន្ត្រាក់ដូចគ្នាដែរឲ្យសរុបព័ត៌មានពីការខូចខាតទៅតាមព័ត៌មាននោះថាមានរហូតដល់ជាង500ខ្នងផ្ទះប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងស្ទើរតែគ្រប់ស្រុកប៉ុន្តែស្រុកថ្មគូលជាស្រុកដែលរងគ្រោះធ្ងន់ធ្ងរជាងគេដែលមានប្រមាណជិត300គ្រួសារ372អរពីមុនថា207ដល់ឡើង100អញ្ចឹងបានន័យថាណែដល់មុនវិសានមុនវិសានបានរាយការណ៍មិញថាឡើង100ទៀតខ្ញុំពិតជាមានការសោកស្ដាយហើយចូលរួមការលំបាកជាមួយបងប្អូនពីព្រោះថានេះជាគ្រោះមហន្តរាយមួយប៉ុន្តែយើងសំណាងល្អដែរដោយសារថាមកទល់ពេលនេះអ្នករបួស7អ្នកដូចអត់អីទេមានធ្ងន់ម្នាក់តែអត់យើងសង្គ្រោះបានទេទៅផ្ទះវិញដូច្នេះគឺថាមានសំណាងទៅហ្នឹងសំណាងថាវាអស់ផ្ទះអស់សំបែងអស់ដបូលអញ្ចឹងទៅអស់ក្បឿងខ្លះទៅប៉ាំងអាស័យវាហើទៅបាត់ក៏ប៉ុន្តែមនុស្សវានៅជីវិតមនុស្សវានៅតែតែសំណាងរបស់យើងដែរសំណាងរបស់យើងដែរហើយខ្ញុំទទួលបានព័ត៌មាននេះរួចហើយក៏បានផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយផ្ទាល់ខ្លួនទេ Facebook ចូលរួមរំលែកនៅទុកព្រៀងក្រំឬការលំបាករបស់បងប្អូនហើយក៏បានពីនាវដើម្បីសុំសប្បុរសជននានាដើម្បីជួយជ្រោមជ្រែងហើយនឹងពីនាងដល់ក្រុមការងារនៅក្នុងខេត្តបាត់ដំបង
ក៏ដូចជាតាមស្រុកដែលមានការពាក់ព័ន្ធដើម្បីនឹងចូលរួមដោះស្រាយតាមលទ្ធភាពតាមលទ្ធភាពដែលមានហើយនៅសល់ប្រមាណខ្ញុំនឹងខិតខំបំពេញបន្ថែមការពិតហើយគឺការពីនេះមានរយៈពេលខ្លីប៉ុន្តែក៏យើងទទួលបានលទ្ធផលល្អដែរដោយសារមានក្រុមការងារហើយនឹងមានមន្ត្រីយើងខ្លះមិនមែននៅខេត្តបាត់ដំបងទេឧទាហរណ៍ដូចនៅប៉ៃលិនដែលមិនរងគ្រោះក៏បានចូលរួមចំណែកដែរហើយក្រុមការងារយើងនៅទីនេះខ្ញុំមិនអាចរាប់អស់ទេប៉ុន្តែថាសង្ឃឯទាំងអស់គ្នាបានចូលរួមតិចតួចនៅជ្រៃនេះឯកឧត្តមអុកគំលេងលងរុនលងរុនដែរជ្រៃឯកឧត្តមសួងគាអូតគីហើយនឹងឃុំត្មើនហើយនៅខាងស្ដៅជួយស្ដៅកំតេងប៉ុន្តែគឺបានព័ត៌មានថាឯកឧត្តមពុពុយបានចូលរួមចំណែកបាទចូលទួលឃុំនឹងជាដើមឡាក់មានទៀតខ្ញុំមិនអាចរកអស់ទេក្នុងនេះនេះគឺខ្ញុំសូមយកឱកាសនេះដើម្បីថ្លែងនូវការអរគុណក្នុងនាមបងប្អូនប្រជាពលរដ្ឋដែលទទួលរងគ្រោះមហន្តរាយនេះចំពោះឯកឧត្តមលោកជំទាវលោកលោកស្រីដែលជាសប្បុរសជនបានជួយហើយការជួយនេះគឺខ្ញុំគិតថាប្រហែលជាមិនអាចនឹងស្មើឬលើសការខូចខាតទេគាត់ថានេះជាការដែលរួមចំណែកខ្ញុំឧទាហរណ៍ថាឥឡូវផ្ទះរបស់គាត់រលំនៅទីនេះយើងជួយបានប៉ាំងឫស្សីអញ្ចឹងជួយបានប៉ាំងឫស្សីមិនបានជួយបានដែកគោលឬមួយក៏ជួយបានតសឈើអីទេហើយប៉ុន្តែខ្ញុំជឿថាអាចនៅមានតសនៅមានឈើខ្លះដែលដួលលំទៅយើងអាចយកមកប្រើប្រាស់បានហើយខ្ញុំក៏យកឱកាសនេះអំពាវនាវដល់អញ្ញាធិបតេយ្យនៅនឹងកន្លែងហើយជាពិសេសគឺកម្លាំងប្រដាប់អាវុធទាំងកងទ័ពនគរបាលកងរាជអាវុធហត្ថសូមឲ្យពិនិត្យលទ្ធភាពដើម្បីទៅជួយធ្វើផ្ទះជូនប្រជាពលរដ្ឋកន្លែងដែលថាអត្ថភាពដំបូងគឺថាកន្លែងដែលផ្ទះដែលថាលំมองបានថាប្រជាជនដែលផ្ទះគាត់លំទាំងអស់ដំងអញ្ចឹងហើយគឺសហការជាមួយមូលដ្ឋានឲ្យបែងចែកភូមិសាស្ត្រគ្នាធ្វើទៅហើយកន្លែងមូលដ្ឋានគេក្តាប់បានថាកន្លែងណាប្រមាណភូមិនឹងមាន3 4ផ្ទះតែគាត់ឲ្យលំទាំងស្រុងមកអញ្ចឹងទេគឺចាត់ចែងជួយគ្នាតិចម្នាក់ទៅដើម្បីជួយធ្វើផ្ទះគាត់វិញបាទព្រោះនេះជាទម្លាប់របស់យើងជាប្រពៃណីរបស់យើងហើយជាអកប្បកិរិយាទឹកចិត្តរបស់យើងតាំងពីដើមមកវាអញ្ចឹងពេលដែលប្រជាពលរដ្ឋរងទុក្ខវេទនាដោយសាររបបបល័យពុយសាសកងតបកោបាលសមត្ថកិច្ចអាជ្ញាធររួមមួយប្រជាជនដើម្បីនឹងកម្ចាត់របបប៉ុលពតរបបបល័យពុយសាសនៅពេលដែលប្រជាជនយើងអត់ឃ្លាន
ក្រោយមានរបបប្លៃពូសាសមកយើងជួយដោះស្រាយស្បៀងអាហារហើយក្រោយមកទៀតយើងបានកសាងសុខសន្តិភាពដោយនយោបាយឆ្នះឆ្នះដែលសម្ដេចតេជោលោកបានដឹកនាំហើយកងទ័ពឥឡូវនេះបើប្រៀបធៀបនឹងសម័យនោះថារវល់ច្រើនពីរឿងរៀបចំតបពង្រឹងតបដើម្បីទៅប្រយុទ្ធក្លាហានឆ្នះតែឥឡូវនេះគឺក៏នៅតែត្រៀមប្រយុទ្ធអញ្ចឹងបឹកហាត់រៀនសូត្រអញ្ចឹងក៏ប៉ុន្តែក៏មានពេលដើម្បីនឹងជួយដល់ប្រជាពលរដ្ឋពិសេសក្នុងពេលដែលប្រជាពលរដ្ឋរងគ្រោះនៅស្រុកណាក៏ដូចស្រុកណាដែរគឺគេតែងតែយកកម្លាំងអាវុធដែលជាកងឯកភាពនេះទៅជួយអញ្ចឹងហើយសូមឲ្យមានវិជាការនៅទីនេះមានទាំងគុំភៀកផងមានទាំងសឹករងផងហើយមានស្នងការនគរបាលខេត្តមានវិជាការកងរេខវុធហាត់ហើយសហការជាមួយអាយាធរហើយមិនសម្រាប់តែព្រឹត្តិការថ្ងៃ21 22នេះទេគឺសម្រាប់ព្រឹត្តិការនេះពេលក្រោយៗទៀតសូមឲ្យត្រៀមរៀបចំយ៉ាងដែរដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋជួយសង្គ្រោះប្រជាពលរដ្ឋនេះគឺសូមឲ្យរៀបចំហើយទៅតាមលទ្ធភាពជាក់ស្ដែងរបស់ខ្លួនហើយដែលកន្លងមកយើងក៏ធ្លាប់បានធ្វើហើយឧទាហរណ៍ដូចថាការរៀបចំផ្ទះសម្បែងសម្រាប់គ្រួសារយុវជនគ្រួសារដូចថាទីទាល់ក្រក៏យើងធ្លាប់ធ្វើផ្ទះទៅសម្បែងជូនពួកគាត់ចឹងរឿងនេះក៏មិនខុសគ្នាដែរទេហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋថាយើងខ្ញុំពិតមែនហើយថាអ្នកខ្លះនៅឆ្ងាយនៅជិតអ្នកខ្លះតូចអ្នកខ្លះធំអ្នកខ្លះសាក់ទៀបអ្នកខ្លះសាក់ពោះក៏ប៉ុន្តែគឺមិនអាចនឹងរស់នៅដាច់ដោយឡែកចេញពីប្រជាពលរដ្ឋទេកាលណាប្រជាពលរដ្ឋមានទុក្ខលំបាកទោះបីសក្តិបណ្ណាក៏ដោយទូរនីតិបណ្ណាក៏ដោយគឺត្រូវតែឆ្លៀតពេលដើម្បីនឹងមកជួបនឹងប្រជាពលរដ្ឋហើយរកវិធីជួយដោះស្រាយមិនមែនតែពេលកន្លងមកហើយពេលនេះទេទៅមុខទៀតយើងខ្ញុំក៏នៅតែប្រកាន់នៅគោលជំហរបែបនេះនៅគោលការណ៍បែបនេះចឹងហើយខ្ញុំសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋលោកពិតជាមានគេថាមានក្តីសង្ឃឹមបីសង្ឃឹមចំពោះការខិតខំជួយជ្រោមជ្រែងពីអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធហើយអាជ្ញាធរក៏សូមយកចិត្តទុកដាក់បំរើឬក៏ជួយដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋដោយមិនបែងចែកតាមការស្អប់ស្រឡាញ់តាមអត់តែជំនឿនយោបាយពណ៌សបុលនយោបាយគឺជៀសវាងអានឹងឲ្យបានដាច់ខាតក្នុងនាមជាអាជ្ញាធរពីព្រោះថាអាជ្ញាធរគឺជាអ្នកដែលបានអ្នកខ្លះបានជាប់ឆ្នោតដោយសារប្រជាពលរដ្ឋដោយក្រុមប្រសាឃុំមិនឃុំមិនចដាប់ក៏ប៉ុន្តែមន្ត្រីរដ្ឋបាលក៏តែងតាំងដោយអ្នកជាប់ឆ្នោតអញ្ចឹងទេគឺសិតតែជាអ្នកដែលមានភារកិច្ចបម្រើប្រជាពលរដ្ឋទូទៅដោយមិនបែងចែកពណ៌សម្បុរនយោបាយទោះបីថាប្រជាពលរដ្ឋនោះគាត់ពេលដែលបោះឆ្នោតគាត់ប្រឆាំងមិនបោះឲ្យ
ក៏ប៉ុន្តែយើងមានកាតព្វកិច្ចដើម្បីបម្រើជូនគាត់ថ្ងៃណាមួយគាត់គាត់គង់តែយល់គង់តែបោះឆ្នោតឲ្យអ្នកណាដែលបានជួយគាត់ពូនអ្នកខ្លះគាត់តែនិយាយទេគាត់តែថាទេប៉ុន្តែខ្លួននៅដេកនៅបរទេសនៅខាងក្រៅនោះទេស្រែកពីក្រៅមកថាខ្លួនឯងនឹងវាស្នេហាជាតិជាងអ្នកនៅក្នុងស្រុកទៅទៀតយើងនៅក្នុងស្រុកដែលធ្វើការងារបម្រើប្រជាពលរដ្ឋរាល់ថ្ងៃហ្នឹងគឺគេចាត់ទុកថាអ្នកនឹងមិនស្នេហាជាតិទេដល់ពួកគាត់គាត់នៅខាងក្រៅសោះគាត់ថាគាត់ស្នេហាជាតិជាងអ្នកនៅក្នុងស្រុកតែហ្នឹងរឿងរបស់គាត់ទេរឿងរបស់គាត់ទុកឲ្យគាត់និយាយថាម៉េចថាទៅប៉ុន្តែយើងគឺថាដែលហៅថាស្នេហាជាតិយ៉ាងម៉េចស្នេហាជាតិចង់និយាយថាកាលណាជាតិមានទុកប្រជាជនមានទុកយើងត្រូវនៅជាមួយប្រជាជនហើយទៅការពារប្រជាជនការពារទឹកដីរបស់ខ្លួនឲ្យបានការពារឯករាជ្យភាពរបស់ខ្លួនឲ្យបានធ្វើម៉េចឲ្យប្រទេសជាតិមានសុខសន្តិភាពមានស្ថិរភាពមានការអភិវឌ្ឍអានោះហើយដែលហៅថាស្នេហាជាតិមិនស្នេហាជាតិគាត់អាស្រ័យតមាត់ឬសរសេរលើតែกระดาษទេគឺការក្រែងរនាលសុខចិត្តស្លាប់រស់ជាមួយប្រជាពលរដ្ឋនេះទេអ្នកនោះឯងដែលជាអ្នកស្នេហាជាតិពិតប្រាកដពិតប្រាកដហើយពួកយើងខ្ញុំនេះគណៈបកប្រជាជននេះគឺមិនដែលរត់ចោលប្រជាជនទេហើយមិនដែលបោះបង់ចោលប្រជាជនទេមិនរត់ចោលហើយក៏មិនដែលបោះបង់ទេនេះយើងនិយាយបែបនេះមិនមែនក្នុងន័យថាអូមកលើកស្នាដៃអីយ៉ាងនេះនោះប៉ុន្តែការជាក់ស្ដែងវាអញ្ចឹងការជាក់ស្ដែងវាអញ្ចឹងអញ្ចឹងទេបានជំរាបជូនមិញថាកន្លងមកយើងក៏បានធ្វើបញ្ហានេះពេលដែលប្រជាជនរងគ្រោះពេលប្រជាជនជួបបញ្ហាឥឡូវនេះយើងក៏ធ្វើថ្ងៃនេះខ្ញុំធ្វើបានប្រហែលស្រុកថ្មគូលដែរតែថ្មគូលទេបាទប៉ុន្តែបន្ទាប់ពីនេះប្រហែលចាប់ពីល្ងាចនេះទៅឬក៏កន្លងមកប្រហែលថ្ងៃនេះបែកអេដមក្រុមការងារតាមស្រុកគេបានធ្វើមួយចំនួនរួចទៅហើយហើយស្អែកគេធ្វើតទៅទៀតនៅស្រុកដែលនៅស្រុកដែលមានបញ្ហាពីព្រោះដូច7 8ស្រុកតែជួបបញ្ហាហ្នឹងក៏ប៉ុន្តែថ្មគូលយើងវាធ្ងន់ជាងគេគាត់និយាយគេដល់370គ្រួសារ7400គ្រួសារអញ្ចឹងឥឡូវទាំងអស់ហ្នឹងឡើងទៅ600 700គ្រួសារទូទាំងខេត្តណា876ព្រឹកបាញ់នេះខ្ញុំរៀបការជួបសម្ដេចនាយកពេលដែលគាត់ឡើងទៅដំណើរទៅក្រៅប្រទេសយន្តថាខ្ញុំទៅបាត់ដំបងផ្លែតមានប្រជាជនប្រមាណ521គ្រួសារប៉ុន្តែមកដល់ម៉ោងនេះឥឡូវនេះគឺថែមដល់800ជាងបាទបាទអញ្ចឹងគឺថាណែយើងនឹងធ្វើតាមហ្នឹងទៅប៉ុន្តែថ្ងៃនេះមានស្អីខ្លះថ្ងៃនេះថ្ងៃនេះមានកោ25គីឡូបាទមួយមីទឹកសុទ្ធហើយថាវិការថាវិការដូចនេះដូចគ្នានឹងថាវិការ200,000មកគ្រួសារប៉ុន្តែតែ279ហ្នឹងណាណាអញ្ចឹងនៅសល់ប្រហែលចាំដោះស្រាយទៀតនិយាយរួមគឺថាដោះស្រាយគ្រប់គ្នាមិនមែនដោះស្រាយតែកន្លែងខ្ញុំមកហ្នឹងទេគឺល្ងាចនេះឬក៏ស្អែកអាយដំលោកជំទាវនឹងបន្តទៅកន្លែងដែលមានបញ្ហាទៀតហើយដោះស្រាយគ្រប់គ្នានេះខ្ញុំសុំស្នើអញ្ចឹងហើយក្រុមការងារដោះស្រាយកន្លែងណាដោះស្រាយបានប្រមាណដោះ
ដោះហើយវាទាល់ប្រាប់ខ្ញុំយេចឹងគាត់ដោះបានប៉ុន្មានឬហៅថាឥឡូវទាល់ហើយសូមមកជួយផងអានឹងខ្ញុំនឹងជួយអន្តរាគមបាទក25មីមួយកេះទឹកសុទ្ធមួយកេះសង្កសី10សន្លឹកចំពោះគ្រួសាររងគ្រោះ251និង20សន្លឹកសម្រាប់គ្រួសារផ្ទះខូចទាំងស្រុងមាន28គ្រួសារ20សន្លឹកបានប្រមាណម៉ែត្រការ៉េបើយើងក្រាលទៅបាទផ្ទះយើងប្រហែលប៉ុណ្ណឹងទេផ្ទះយើងប្រហែលប៉ុណ្ណឹងប្រហែលជា30 40ម៉ែត្រការ៉េប៉ុណ្ណឹងទេប្រហែលប៉ុណ្ណឹងអញ្ចឹងប្រហែលតែប្រក់បានប្រក់បានហើយប៉ះបើថែមទៀតទៅសង្កសីនេះគឺលឺថាប៉ៃលិនហ្នឹងអក្រំ22ទាំងអស់ដូចប្រមាណ10000សន្លឹក10000សន្លឹកលឺលឺសវឿន2000អញ្ចឹង12000អានេះអត់ទាន់គិតអានេះទេហើយទេបងឥឡូវសប្បុរសជននេះគឺថាក្រម22ក្រងឯ22នេះអឺសម្រាប់សង្កសីទេប៉ិនគាត់ជួយសង្កសីគិតទៅគឺថាគាត់គិតមកសន្លឹក4រៀលអញ្ចឹងវា40000អាដាមភូពុយអាដាមអង្គាភូពុយគឺអឺមិនដឹងប្រមាណប៉ុន្តែគាត់រលុយ13000ឃើញទេអុកញ៉ាសុកខុង10000ដុល្លារហើយសេយូអនពី20លានងិនខូន10លានឈៀងវុន10លានសុកផល10លានម៉ៅចន្ទរា10លានគៀតចន្ទរិទ្ធ2500ហាស2500ដុល្លារហើយជួបុនអេង5លានឆៃស៊ីលរិទ្ធ5លានអ៊ុតខ្លឹងនេះអ៊ុតខ្លឹង1លានឈឹមសបុនអារ៉ាមឈឹមសបុន1លានព្រួយរដ្ឋា1លានរដ្ឋបាលខេត្តបាត់ដំបង5ដំណប់លាន350,000ខណ្ឌម៉ាណេរដ្ឋលេខាធិការក្រសួងសាធារណការដឹកជញ្ជូនអូនេសវឿនសង្កសី2000សន្លឹកអូខណ្ឌម៉ាណេនេះខណ្ឌម៉ាណេសុំទោសខណ្ឌម៉ាណេទឹកសុទ្ធ279កេះអង្គ6975គីឡូនឹងមី279កេះអាដាមនេះសវឿនសង្កសី2000ផាងពៅ4លានជូកំលែង2លានចាន់សផល1លានឯកសំអូន1លានមាសសវណ្ណ1លានសនថន1លានផាន់ហៃ400000ញឹកសគុណជាញឹកសគុណ400000សរុបថាវិការទទួលទាំងអស់មាន
សរុបទាំងអស់ហ្នឹង99,150,000និង62,800ដុល្លារនេះប្រហែលជាមិនទាន់សរុបអស់ទេពីព្រោះនៅណែនៅសួងគានៅអុកកំឡេងនេះពីរនាក់ហ្នឹងបងហ្នឹងហើយប្រហែលជាមិនបញ្ចូលមកឲ្យគេរីកាមមកគេដើម្បីគេសរុបហ្នឹងហើយអត់បងនឹងបងធ្វើចាំអត់ទេចាំឬឲ្យចាំធ្វើសបុតអរគុណគេទៅហ្នឹងហើយប៉ុន្តែដោយបានជំរាបមិញហ្នឹងប្រកាសមិញហ្នឹងមិនមែនសម្រាប់ចែកទាំងអស់នៅនេះទេព្រោះបន្ទូទាំងខេត្តយើងចែករំលែកគ្នាប៉ុន្តែសម្រាប់ដោយឡែកនៅកន្លែងនេះទៅបានជំរាបមិញហើយថាបានលុយនោះ200,000បានឲ្យ200,000ហើយអង្ករ25គីឡូមីមួយកេះទឹកសុទ្ធមួយកេះសង្កសី10សន្លឹកសម្រាប់251គ្រួសារនិងសង្កសី20ស្លឹកសម្រាប់28គ្រួសារដែលរលំបាទអរគុណណាស់ខ្ញុំមានកម្មវិធីមួយទៀតអញ្ចឹងជួបគ្នាប៉ុណ្ណឹងចុះហើយមិញមកຕົកលទ្ធភាពជូនក្រុមការងារគេចុះទៅតាមផ្ទះសំបែងចុះតាមភូមិហ្នឹងទៀតហើយក្រៅពីហ្នឹងសូមអភិវនឹងដល់កងយុទ្ធពលខណៈវុមិននគរបាលកងរាជវុធហាត់ពីនិតលទ្ធភាពដើម្បីនឹងចាត់បញ្ជូនថាកម្លាំងរបស់យើងទៅជួយដល់ប្រជាពលរដ្ឋជួយធ្វើផ្ទះមែនទេជួយធ្វើផ្ទះអត់មានយោធាស្រុកមានអីគឺថាជួយនឹងមានតែអញ្ចឹងទេមានតែអញ្ចឹងទេដើម្បីជួយដោះស្រាយគាត់អរគុណណាស់ខ្ញុំសូមបញ្ចប់ដំណឹងហើយជូនពរអាដាមលោកលោកស្រីលោកស្រីសូមជួយផ្ទះដែលសុខរីម្ដានហើយជាពិសេសជូនពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់បងប្រុសបងស្រីអូនប្រុសបងស្រីទាំងអស់សូមឲ្យបងវាជាឆ្ងាយកុំឲ្យជួបប្រទេសនៅក្រុមមហន្តរាយទៀតប៉ុន្តែយ៉ាងណាក៏ដោយសូមឲ្យប្រុងប្រយ័ត្នប្រុងប្រយ័ត្នកាលណាមេឃបែបមិនស្រួលទេគឺមកនៅចុះប្រទេសមកបើថាប្រទេសយើងបែបមិនសូវស្រួលប៉ុន្មានមកនៅហៅថាតែក្រៅប្រទេសល្អជាងប៉ុន្តែជាវៀងដែរជាវៀងប្រទេសប៉ុន្តែតែប្រយ័ត្នផ្ទះមិនជាវាតែប្រយ័ត្នព្រោះអាភ្លៀងនេះវាមកជាមួយគ្នាផ្ទះផងខ្យល់ផងជុះផងកត្រាក់ផងអីផងវាចម្លែកពោធិរាកាសពិភពលោកវាដូរណាប៉ុន្តែអាមួយទៀតក្តៅក្តៅសម្បើមថ្ងៃនេះបើតាមទស្សទាយដូចជា38ប៉ុន្តែពីម្សិលមិញកន្លែងខ្លះឡើងដល់42ណាឡើងដល់42សម្បើមបានរួចហើយដល់សៀលមកវាជាជាសម្លៅវាថយឡើងវិញអញ្ចឹងហើយសូមបងប្អូនប្រជាពលរដ្ឋយើងយកចិត្តទុកដាក់ចាប់អារម្មណ៍តាមដានភាពការព្រោះជួនអីមានរយោមានព័ត៌មានអីគេផ្សាយដែរពីរឿងធារកាសអានឹងមានដែរយើងសបផ្សាយព័ត៌មានធារកាសថ្ងៃណាយ៉ាងម៉េចថ្ងៃណាយ៉ាងម៉េចអានឹងខេត្តបើសិនណាជាមិនទាន់មានទេសូមឲ្យខែនេះរៀបចំតំណែងមិនខ្មិចព្រោះតែមានទូទាស់មានអីគេផ្សាយរាល់ថ្ងៃតើទូទាស់ជាតិគេផ្សាយរាល់ថ្ងៃអញ្ចឹងឲ្យសូមឲ្យតាមមើលថ្ងៃស្អែកធារកាសយ៉ាងម៉េចអាហ្នឹងយើងដឹងហើយនៅបាត់ដបងកម្ដៅឡើងប្រមាណអីប្រមាណគេមានទូទាស់តតកនេះមានតើឬក៏វត្ថុជាតិឬក៏វត្ថុបោះខែអីអញ្ចឹងគឺគេមានផ្សាយចឹងហើយយ៉ាងណាឲ្យមានការតាមដានហ្នឹងដើម្បីយើងដឹងមុនដល់ដឹងមុនយើងប្រុងប្រយ័ត្នហើយយើងប្រុងប្រយ័ត្នយ៉ាងណាក៏គាត់បើជាងដែរ
អរគុណអរគុណណាស់សូមបញ្ចប់មកចោះសូមជូនពរសុខសប្បាយដល់អ្នកគ្នាបាទពតមានគេផ្សាយចំណាគេផ្សាយតាមមិនស្រួលទេគេទៅទៅ